ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមុនដំបូងចេញថាចេញតែពី clip ពេលតក៏មិនតែទៅតែនឹកឃើញចេញមក clip ទៀតបាទគឺខ្ញុំនិយាយតកតូននឹងខ្ញុំបាទហើយក៏តកតូននឹងបងប្អូនដែរហើយនេះគឺជាចំណេះមួយទៀតដែលបងប្អូនស្វែងយល់និងយល់ដឹងទាំងអស់គ្នាការយល់សបិនមានន័យថាការយល់សបិននោះបើសិនជាបងប្អូនយកចាំឥឡូវខ្ញុំនិយាយសិនខ្ញុំនិយាយសិនណាបាទខ្ញុំនិយាយរឿងប៉ັດផ្ទាល់ខ្លួនរបស់ខ្ញុំមួយបាទនេះខ្សែដៃ3ខ្សែអំបោះបងប្អូនបាទអំបោះអំបោះធំជាងគេហ្នឹងអំបោះធំជាងគេនេះហ្នឹងអាហ្នឹងគឺខ្ញុំទៅកោវត្តទេខ្ញុំទៅលេងកោវត្តទៅក៏ខ្ញុំដាក់លុយឲ្យយាយ$2អញ្ចឹងទៅក៏គាត់ចង់ខ្សែអំបោះនឹងឲ្យបានហើយខ្សែអំបោះទី1គឺបងស្រីរបស់ខ្ញុំបងស្រីរបស់ខ្ញុំហ្នឹងគឺគាត់ចូលសបិនថាខ្ញុំហ្នឹងស្លាប់បានខ្ញុំភ័យមែនតើខ្ញុំអត់ដឹងហ៎បានតែខ្ញុំកាត់ឡើងមួយខែមុនទេបងប្អូនបានដល់ពេលអញ្ចឹងហើយគឺអត់ទាន់ដូចថាអញ្ចឹងខ្ញុំគិតថាធម្មតាបានក៏ប៉ុន្តែស្អែកហើយស្អែកមួយទៀតក៏មានចែមួយទៀតគឺចែដួងដែលគាត់នៅបន្ទាយទៅហេតុនេះជាប្រពន្ធកងទ័ពគាត់សបិនឃើញខ្ញុំស្លាប់ដែរចែក៏គាត់មកកាត់ព្រឹកជាម៉ូតូមកចងខ្សែអំបោះខ្ញុំហៅប្រឡឹងខ្ញុំមកវិញថាអើយកុំឲ្យគាត់កុំឲ្យដូចយកការយកសពអញ្ចឹងណាហើយគាត់ថាអើយទៅងុយទឹកងុយទៅស្រោចទឹកស្រោចអីទៅបានខ្ញុំក៏ចាប់ដើមមានអារម្មណ៍តភ័យបានហើយដល់ពេលយូសបិនឃើញខ្ញុំស្លាប់ពីរអ្នកអញ្ចឹងគឺមានអារម្មណ៍ថាភ័យហើយអាយុថ្ងៃហ្នឹងគឺខ្ញុំយូសបិនថាខ្ញុំហ្នឹងត្រូវខ្មោចលងដែរបានអញ្ចឹងហើយក៏មានអារម្មណ៍ថាភ័យមែនទែនហើយក៏មិនតដល់ថ្ងៃសិលទេប្រហែលជា2ថ្ងៃទៀតបាននៅសល់2ថ្ងៃទៀតមិនប្រហែលសល់2ថ្ងៃទៀតនឹងដល់ថ្ងៃសិលហ៎ក៏ភ័យអមសិលចេញទៅណាព្រះប្រាសទេខ្លាចគ្រោះថ្នាក់អស់បានពួកគាត់ថាយូសបិនឃើញយើងស្លាប់អញ្ចឹងគឺគាត់ថាគ្រោះថ្នាក់បានអញ្ចឹងហើយក៏តាណាតណីថ្ងៃហ្នឹងគឺទៅនេះទៀតថ្ងៃដែលតាំទៅស្រោចទឹកហ្នឹងទៅស៊ីការជំនួសមេខ្ញុំទៀតអញ្ចឹងហើយគឺជិះម៉ូតូប្រុងប្រយ័ត្នជាងាប់ខ្លាចហ៎បានខ្លាចគ្រោះថ្នាក់ហ៎បានហើយដល់ពេលថ្ងៃសិលមកទៅក៏បងស្រីខ្ញុំជូនខ្ញុំទៅស្រោចទឹកព្រះស្រោចទឹកខ្ញុំមិនស្រោចទឹកព្រះណាស្រោចទឹកឲ្យលោកស្រោចឲ្យបងប្អូនចាំឲ្យក៏ប្រគេនគាត់4-10រៀលអញ្ចឹងទៅណាបងប្អូនតាមពិធីរបស់យើងហើយនៅដែលខ្ញុំទៅស្រោចទឹកនោះគឺនៅវត្តលាកខ្មៅផ្លូវទៅភ្នំកលែនបងប្អូនមកពីខាងកំពង់មុខទីស្រីទៅពេលដែលបងប្អូនមកភ្នំកលែនគឺឃើញហើយនៅខាងស្ដាំដៃឃើញផ្លាកមួយដែរបាត់វត្តអ្នកខ្មៅបានចាហើយបើសិនជាបងប្អូនមានបច្ច័យអីអាចចូលទៅដាក់បច្ច័យក្នុងវត្តនឹងផងព្រោះអីវត្តនឹងគឺកំរកំសត់ណាស់បងប្អូនបានណាយចាហើយគឺខ្ញុំទៅដល់បងខ្ញុំទៅសួរដាច់គុណនៅវត្តនឹងថាយកសបិនអីចឹងទៅបានមានអីខុសពីការគិតជើងវិញណាបងប្អូនគឺដាច់គុណបានមានពុទ្ធកាថាកាប់ទៅបើសិនជាមានគេរួមបងប្អូនយើងយល់សបិនថាយើងស្លាប់ឬមកខ្លួនឯងយល់សបិនថាយើងស្លាប់គឺយើងអស់គ្រោះវិញទេ
បាទគឺផុតគ្រោះអស់គ្រោះបងប្អូនតែបើសិនជាយើងយល់សបិនថាដូចថាមានដូចថាខ្លួនយើងឬមកមានគេឬមកបងប្អូនយើងសបិនថាយើងអត់មានក្បាលឬមកបាក់ជើងឬមកបាក់ដៃឬមកខ្វាក់ភ្នែកអីចឹងណាហ្នឹងគឺគ្រោះយើងបានមកដល់ហើយចឹងហើយសូមប្រុងប្រយ័ត្នឬមកមកកាត់គ្រោះធ្វើបន់អីចឹងផ្សេងផ្សេងបាទចឹងហើយក៏ខ្ញុំធូរចិត្តហើយដល់ពេលចឹងហើយគឺថាដល់បងថាអូចឹងទេខ្ញុំខំតភ័យថាអីទេកុំឲ្យតែយោសបិនឃើញដាច់ក្បាលដាច់អីចឹងណាអាហ្នឹងបានគ្រោះយើងបើថាយោសបិនឃើញយើងស្លាប់អាហ្នឹងគឺយើងផុតគ្រោះគឺអស់គ្រោះតែម្ដងចឹងហើយក៏ខ្ញុំមានអារម្មណ៍សប្បាយចិត្តហើយក៏មុនដាច់គុណឲ្យមកយ៉ាងណាក៏ឲ្យស្រោចទឹកខ្ញុំទឹកមុនទឹកអីចឹងចឹងក៏ដាច់គុណគឺគាត់ស្រោចទឹកមុននេះឲ្យបានអញ្ចឹងទៅក៏ចូលខ្ញុំដឹងមកបែបមួយទៀតហើយក៏ចែកលើបងប្អូនអរគ្នាបានដឹងដល់អរគ្នាអញ្ចឹងបើសិនជាបងប្អូនសបិនឃើញដូចខ្ញុំដែលមានបងប្អូនផ្សេងផ្សេងសបិនតែឃើញបងប្អូនស្លាប់អីផ្សេងផ្សេងអញ្ចឹងគឺកុំបារម្ភអីបានគឺក៏ពិតគឺយើងអស់គ្រោះទេបងប្អូនបាទនេះគឺជាយល់ដឹងរបស់ជំនឿខ្មែររបស់យើងមួយបាទហើយបើសិនជាមានបងប្អូនដែលតែទៀតនោះក៏យើងជាសមាជិកខ្លួនឯងនេះសបិនថាយើងនឹងគឺគេកាប់ដាច់ក្បាលប៉ុតឬមកបាក់ជើងបាក់ដៃអញ្ចឹងគឺបងប្អូនសូមប្រុងប្រយ័ត្នទាំងអស់គ្នាហើយទៅស្រោចទឹកទាំងអស់គ្នាបាទនេះគឺជារឿងរ៉ាវពិតដែលខ្ញុំធ្លាប់ថាអត់មានបងប្អូនផ្សេងៗគាត់សបិនឃើញណាបាទអញ្ចឹងទៅក៏ខ្ញុំក៏រំលឹករឿងរ៉ាវនេះចែកជូនបងប្អូនទាំងអស់គ្នាបានយល់ដឹងទាំងអស់គ្នាបាទអរគុណណាបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងទេបាទជូនពរបងប្អូនទាំងអស់គ្នាមានសំណាងល្អសុខភាពល្អឆ្នាំថ្មីគឺទទួលទានមានបានច្រើនជុំក្រុមគ្រួសារពេលចូលសម្រាប់មើលធុទានអ្វីលើបាទដំណេកបាទចាក់សាច់ចាក់ធាអ្វីផ្សេងផ្សេងបាទអញ្ចឹងហើយសូមបំភ្លេច comment នៅខាងក្រោមផងណាតើអ្នកទាំងគ្នាពេលដែលកំពុងតែស្ដាប់នឹងវាលាស្មើណាហើយនៅគ្នាប្រមាណអ្នកដែរគឺខ្ញុំមើល comment របស់បងប្អូនទាំងអស់គ្នាអញ្ចឹងពីកម្មវិធីមកប៉ិតនឹងរកច្បាក់ហ៊ុនសរัตសូមអរគុណនិងក៏សូមជម្រាបលារាត្រីសួស្តី